បាទសូមគ្រប់ប្រិមត្តទ្រទស្សនិកជនរបស់ទ្រទស្សន៍ហោមាស HDTV ជាទីដឹកនាំនិងជាទីរាប់អានព្រឹកនេះខ្ញុំសូមស្គាល់អ្នកជម្រាបជូនព័ត៌មានសំខាន់ៗបន្តទៅទៀតថ្ងៃនេះថ្ងៃច័ន្ទ 15 ថ្ងៃបានចាប់ប្រជុំសង្ស័យចំនួន12រូបពាក់ព័ន្ធទៅនឹងការប្រព្រឹត្តបទល្មើសនេសាទខុសច្បាប់រួមទាំងរឹបអូសកណូតរួនចំនួន2គ្រឿងថែមទៀតផងហើយរឿងមួយទៀតតាក់ទិនទៅនឹងនៅខេត្តព្រះសីហនុឯនោះគឺថារោងចក្រផលិតស្រោមពូករົນយន្តឆ្នៃពីស្បែកសត្វទំនើបបំផុតគ្រងនឹងសាងសង់នៅលើទឹកដីកែវផុសរបស់ស្រុកស្ទឹងហាវបាទចេះតែចេញមកណា បាទទោះបីជាយ៉ាងណាក៏ដោយវាគឺជាការរឿងចម្រើនហើយវាប្លែកអំពីសកម្មភាពធម្មតាបាទរឿងមួយទៀតដែរនៅខេត្តកំពង់ស្ពឺគឺកងរាវុធហត្ថឃាត់ខ្លួនជនសង្ស័យ5នាក់ជាប់ពាក់ព័ន្ធទៅនឹងបទល្មើសគ្រឿងញៀនបាទរឿងនៅខេត្តកដាលវិញម្ដងគឺស្ត្រីអាយុ23 ឆ្នាំម្នាក់ខឹងយាយអាយុ77 ឆ្នាំម្នាក់ដែលមកទាលុយហើយខ្លួនមិនទាន់មានលទ្ធភាពសងបានយកដំបងវាយសំពងរហូតដល់ស្លាប់ហើយអស់ទៅទម្លាក់ នៅទឹកទន្លេបាទបាទឥឡូវគេចាប់បានហើយជំរឿនព័ត៌មានវិស្ដារវាយ៉ាងម៉េចអរគុណណាស់ឥឡូវនេះជាដំបងសូមប្រកូលព្រះទៅលោកបត្រាលំអិតពីរឿងសមាជិកចម្រុះនៅខេត្តកំពង់ឆ្នាំងលោកចាប់ជនសង្ស័យដែលប្រព្រឹត្តបទល្មើសនេសាទខុសច្បាប់ចំនួន12រូបបាទសូមអរគុណលោកសុខៈទ្រុទស្សនិកជនជាទីគោរពអានទទួលដំណើរការខេត្តកំពង់ឆ្នាំងឯនេះវិញគឺជនល្មើសជាជនជាតិវៀតណាមចំនួន12នាក់និងកណូតរុញធុនធំចំនួន2គ្រឿងត្រូវនគរបាល
nốt rung rung đầm bay thua cam phim ô ở đây nhà tây đã gặp bông là sạt bán đi hay nó cứ nơi nông chồng nói cọ cảnh chá nâng trong tạc cung nông đồng bọn ảnh rạc nông khung bè cầm bông bè cực ký sốc bò đi bô nơi bình màu mùi ở cả lo tư bà tạm cài lực lại bó lúc ách xuất rẽ mấy đại lúc chìa bởi ảnh nhà ruông ôm xa làm được bông khai cực bông chân năng lúc thay thay bằng toa bì tụ bàn bộ đồ miên bì bòm bông bà chìa bà rốt nơi phung cọ tài mèo thay miên chút là mơ nơi sát cầm bông tài rung chút nơi khăn nông bọn áp rẽ kèo rừng chút bạc nơi lúc của bạn đất ngon công lắng nó có bà chả ra cho chương tực chấm nút bàn nè đòi xa hạ ca cho môi nông bà chìa bà rốt xa mạ chất phung cọ tài mèo chấm nôn mà phê bì nè bạc đòi bà bà cà nốt bằng bầy cương bàn tranh bà tài bà ca tiền giúp từ món đòi chạp cà nốt rung chút chấm nôn bì cương nâng chút là mơ chấm nôn bà bày nè bà đòi lại cà nốt rung chút mà cương tiếp bàn kích khuôn bát cà nạ đại xa mạ đại kênh cùng bông tại lòng bọt chạp cà nốt bì cương tiền bà bày cương bà thay lô cà bàn bà thay mạ đại thà chút là mơ chỉ chút chí Việt Nam chấm nôn bày nè khẳng lớn nó cứ mà nè bàn lốt tức kích khuôn bàn cà nạ đại nôn một căn con của bông chân nặng hay chấm nay mà chắc còn nốt chấm luôn pin nhẹ xây tiết cứ chấm mua trang triu ở chỗ sai số một năm thì pin chấm mua viên giang ly ở chỗ hai số một năm phù kê nó luôn nơi không phum trong co sòng cặp xa chân năng còn có bốn chân năng và lại chuẩn là mới đọc nhẹ tiếng đứng chia cả mà có ô tu cái kì cái hạt cả mà có đặt tray đặt cái hạt đặt sừng đặt uôn cái lá nhất em xem chừng tư ba ba hai bột ba cái này bị chia bột sừng chất mà nhẹ ba rồi bộ bay ba đã được xa tại chuẩn là mới bàn prut này vi chia cùng nát nó bò rồi xây cúp từ lên nó có ba nên bị chia bột hay còn không biết làm bột chặt khuôn bộ kì ba đồ lại chuẩn chia đợt lấy chun song say từng bùa đọc pin nhẹ nu rung lên một thâu tang còn nốt rung chun pi cương đại cô ba chập luôn bảo vai chưa đọc pin mát nâng tray group bảo phết bảo man chưa chất mặt tao mà tray nó cô ba chập bình chun từ căn tổ là cá nằm bay xoay đôi tay vị thi và to tiền bà học quân ở lớp số mà nhát và to rương mũi bẹp con từ nâng cả này chặt cương nhiên nơi khăn ông khai cập bông spư nó vẫn cứ tha con rìa vột hạt bàn chặt chôn song say để bẹp con từng cả này chuyển đồ cương nhiên nơi giúp ngày tỷ phí rồi hốt đó ngày tỷ bấy phê rồi xíu khai mạc ra cho nam bì bọn đã prắm nơi khăn ông mũi lượt than sọc xâm rong tôn bà khai cập bông spư hỏi chôn song say để bẹp con từng cương nhiên chùm luôn prắm nét hay tập đoàn con rìa vụt hạt sọc khuất luôn nâng cầm phung tại xoay nhu rốt bạc phụ cơ rộng tàng lúc và tỏ ra tiết nâng cơ nông bạc tạm bạc ca nâng cư thuê lãng một tòa phí xa mạng tạc kênh sọc xa mạng tốn bàn các đáp mục xa nhà đại cầm lang tam đán ở dạ phiêu chế trang thang ngày mà hơi từ chiến đó ca khuất luôn cơm chung xong xài càng lưu nông đại kết đăng tha tay để thuê xa cả mập hiếp nâng cơ nông sọc xa mạng tốn khát cầm phung sư
hai nơi sọc ong snua khai cả đà tiên ba pi sọc nâng và bảy sọc bơm sợi ấy với nhỉ và thâu tang đây mà ta cây rô khơi miên thân nam nhiên tập hết mà ta có bầm bay cái chọc tôi nâng pi cái chọc thông mô tô pi cương tu được sạp đập mùi cương chồng chớn mấy cả tay pi ốp co chuộ cương nhiên miên đọc mốc pi bà rầy pram cái chọc bà rầy mà ấy hay gặp bộp lôi pi đại kê bà pram tiết nâng lôi chồng luôn mà hơi chiên mơ điên នៅក្នុងប្រតិបត្តិការចាប់ខ្លួនជនសង្ស័យនេះគឺបើយោងតាមសមត្ថកិច្ចបញ្ជាក់ថាទី1ជនសង្ស័យនុកប៊ុនខឿនពេលប្រយុទ្ធ17ឆ្នាំមិនទាន់ជានីតិជនទេមានន័យថាមិនទាន់ពេញវ័យប៉ុន្តែនៅតែទទួលខុសត្រូវដដែលបើហើយមុខរបរជាជាងសំណង់រស់នៅភូមិប្រៃជ្រាវឃុំសែនដីស្រុកសំរងទងទី2ឯងភៈភេទប្រយុទ្ធ17ឆ្នាំដែរឋានៈគ្នាមកខ្លាគេណារស់នៅភូមិជាមួយគ្នាទី3ជាបុណ្ណាភេទប្រយុទ្ធ31ឆ្នាំនៃពាក កដាលទីលំនៅភូមិថ្នល់តតឹងឃុំដំណាក់អំពិលស្រុកអងស្នួលទី5ចុងក្រោយគឺឈ្មោះគង់ចន្ទថាបាទភេទស្រីអូមាននារីដែរណាអាយុ 20ឆ្នាំជាកម្មការិនីអូនាងហើយលំនៅនឹងមិនពិតប្រកបទេចុំបើលំនៅមិនពិតប្រកបទៅធ្វើកម្មការិនីរោងចក្រមិញកើតព្រះអង្គហើយលោកដំស្នៃត្រីម៉ែនស៊ីបូនមេបញ្ជាការកងរាវុធហាត់ខេត្តកំពង់ស្ពឺលោកបានថាអញ្ចេះក្រោយពីទទួលបានចម្លើយសារភាព កំពុងកបាន់សហការជាមួយលោកព្រះញ្ញារងឧបាទបាទសហការជាមួយលោកព្រះញ្ញារងបន្តចោះឆៃឆេផ្ទះសំណាក់ឈ្មោះធីធីកុំភៈអូថិតនៅក្នុងភូមិអង្គខ្មៅបាទឃុំសម្បូរស្រុកសំរងទងខេត្តកំពង់ស្ពឺដោយបានរកឃើញសម្ភារៈបំរើដល់ការចែកចាយនិងការប្រើប្រាស់ជាច្រើននៅក្នុងបន្ទប់ជួលអូបន្ទប់ជួលផាជាជួលជាចិនត្រៃមកទៅបានជាដាក់ឧបករណ៍សម្ភារៈសម្រាប់ប្រើប្រាស់ជួញដូរឲ្យបានណាណារបស់ក្រុមខាង លើលោកមេបញ្ជាការកងរាជវរហាត់ខេត្តកំពង់ស្ពឺបន្តទៀតថាដើម្បីអនុវត្តគោលនយោបាយភូមិឃុំមានសមត្ថភាពរបស់រាជរដ្ឋាភិបាលកម្ពុជាដែលមានក្រសួងមហាផ្ទៃគឺជាអ្នកអនុវត្តផ្ទាល់នោះនៅឆ្នាំ2015នេះលោកបានបញ្ជាជំនាញនិងកម្លាំងណាធ្វើការស្រាវជ្រាវយ៉ាងយកចិត្តទុកដាក់បំផុត ឬការងារបង្ក្រាបនិងការប្រើប្រាស់ចាយចាយគ្រឿងញៀននៅមូលដ្ឋានបច្ចុប្បន្នហើយសមត្ថកិច្ចកំពុងតែស្រាវជ្រាវក្រុមនេះបន្តទៅទៀតវិញចំណាយជួនសង្ស័យទាំង5នាក់ខាងលើនោះសមត្ថកិច្ចកំពុងតែកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការបាទហើយពាក់ព័ន្ធនឹងករណីហ្នឹងយើងឃើញថាមានក្មេងអាយុ17ឆ្នាំប៉ុន្តែអាយុ17ឆ្នាំមកលើសិតតែទទួលខុសត្រូវរឿងទោសទណ្ឌហើយណាប៉ុន្តែគេថាបែងចែកទៅតាមលទ្ធភាពមានន័យថាគេឲ្យ
ទូឡាការខេត្តកំពង់ស្ពឺចាត់ចែងតាមការគួចោះឲ្យខ្ញុំសូមវេទៅលោកបត្រាបន្តបាទសូមអគុណលោកសុខៈបន្តទៅកាន់ខេត្តមណ្ឌលគិរីនិយាយពីបញ្ហាឈើវិញម្ដងឈើវិញម្ដងថ្មីថ្មីកន្លងទៅនេះមន្ត្រីកងរាជវុធហាត់ស្រុកពេជ្រដាលោកជាមេបញ្ជាការកងរាជវុធហាត់ដំបងលោកបានហាត់ទៀតណាលើកឡើងថាមុនពេលចូលបង្ក្រាបនោះលោកបានទទួលព័ត៌មាន ថាពីកម្លាំងសមត្ថកិច្ចថាមានរថយន្តពីរគ្រឿងបានលួចដឹកឈើពេញព្រៀមបាទហើយក្នុងតំបន់ផ្លូវចំការកស៊ូបារាំងបំរុងឆ្លងទៅវៀតណាមតាមច្រករបៀងអូតាំងកនក្នុងច្រកទ្វីភាគីណាមលីហើយលោកបន្តថាក្រោយពីទទួលបានព័ត៌មានច្បាស់ការហើយលោកក៏បានដឹកនាំមន្ត្រីរដ្ឋបាលព្រៃឈើចុះពួនស្ទាក់ចាប់បានរថយន្តដឹកឈើពីរគ្រឿងម៉ាកឡងគីសឺដែលមានផ្ទុកឈើប៉និតប្រភេទនាងនួនពេញព្រៀមដូចការលើកឡើងរបស់លោក ហើយតាមការបញ្ជាក់របស់លោកមេប៉េអឹមបានបន្តថាបន្ទាប់ពីនគរបាលស្ទាក់ចាប់បានមករាបរថយន្តខាងលើទាំងពីរគ្រឿងនោះរួចមកស្រាប់តែមានមនុស្សមួយក្រុមមានគ្នាប្រមាណជា30នាក់បាទបានរួមគ្នាសម្រុកមករំដោះរថយន្តល្មើសច្បាប់វិញប៉ុន្តែទោះបីយ៉ាងណាក៏ដោយសកម្មភាពរបស់ពួកគេត្រូវបានបរាជ័យទៅវិញដោយសារតែកម្លាំងកងរាជវុធហាត់លោកបន្ថែមកម្លាំងបន្ថែមទៀតដើម្បីកុំឲ្យក្រុមឈ្មោះឈើនឹងយកទៅបាន ហើយអ្វីដែលសំខាន់រថយន្តដែលជំនាញមេប្រេនិងប៉េអឹមចាប់បានខាងលើនោះគឺម៉ាកឡងកសើទាំងពីរបាទទាំងពីរគ្រឿងដំបងទី1ពាក់ស្លាកលេខភ្នំពេញ 2332ទី2ពាក់ស្លាកលេខPA4អូសិតលេខល្អទៀតដឹកឈ្មោះប្រភេទនិងនួនចំនួន32កំណាត់ហើយសេចក្តីរាយការណ៍ពីក្រមអ្នកតាមដានបទល្មើសព្រៃឈើនៅស្រុកពេជ្រដារលោកបាននិយាយថាចេះរយៈពេលប្រមាណខែចុងក្រោយនឹង គឺចំនួនឈើប៉និតកំពុងតែមានការស្ទុះឡើងម្ដងបន្តិចៗបន្តពីរដូវវស្សាបានកន្លងផុតទៅដោយសារតែបាទមួយយប់មានរថយន្តដឹកឈើប៉និតខុសច្បាប់
បាទណាប្រភេទលុចស៊ីកូនកាត់លុចស៊ីមីនីឡងកសើកាមរីឆ្លាមស្វត នឹងមន្ត្រីជំនាញរដ្ឋបាលព្រៃឈើលោកនៅតែបន្តចាប់បានគ្រប់រូបភាពនឹងយកមកពន្យល់ទៅតាមច្បាប់បាទអរគុណឥឡូវចូលដល់រឿងមួយទៀតពាក់ព័ន្ធទៅនឹងករណីឃាតកម្មដែលនារីវ័យ23ឆ្នាំម្នាក់បានធ្វើសកម្មភាពសម្លាប់លោកយាយអាយុ73ឆ្នាំម្នាក់រួចយកដាក់ក្នុងជាលទៅបោះចោលក្នុងទឹកទន្លេបាទអញ្ញាធោលោកឃើញលោកចាប់ដើមស្រាវជ្រាវក៏ចាប់បានតែមើលរឿងនេះវាយ៉ាងដូចមិនដាច់ទៅវិញ បាទជួនសរសៃជាស្ត្រីម្នាក់ត្រូវសមត្ថកិច្ចឃាត់ខ្លួនក្រោយវិបានធ្វើសកម្មភាពវាយសម្លាប់ស្ត្រីជាម្ចាស់បំណុលអូម្ចាស់បំណុលវាពេលជាម្ចាស់ម្នាក់ពេលដែលគាត់ទៅទាលុយហើយស្រែកលោឡាហើយខ្លាចដឹងដល់គ្រួសារក៏ទាញដំបងវាយពីក្រោយសម្លាប់តែម្ដងទៅមានន័យថាគាត់ដើរចេញមកវិញណាបាទចេញវិញទាញដំបងដាក់ហ៊ូស អុយដាក់ភូហើយបានចាប់ដើមធ្វើសកម្មភាពផ្សេងៗនៅទីទៀតយកដាក់នៅរឿងដាក់ក្នុងជាលដាក់អីយកទៅបោះចោលទឹកទន្លេបាទបាទស្ត្រីជនសង្ស័យគឺឈ្មោះលឹងកូឡាបាទអាយុ23ឆ្នាំរស់នៅភូមិពោបានភូមិពោបានស្រុកកោះធំខេត្តកដាលហើយចំណែកស្ត្រីដែលជាម្ចាស់បំណុលអាយុ73ឆ្នាំនឹងយើងហៅថាលោកយាយនឹងឈ្មោះស្រុនកឹមសិនបាទរស់នៅភូមិឃុំជាមួយគ្នាតែមកជនសង្ស័យ អានេះគិតតែកម្មកិត្តុកជាមុនហើយចាំមើលសិនតើតាគិតតែកម្មកិត្តុកជាមុនឬក៏យ៉ាងម៉េចបាទតាមការឲ្យដឹងពីសមត្ថកិច្ចបញ្ជាក់ថាកាលពីម៉ោង 11:30 ម៉ោង 11 ម៉ោង 13:30នាទីមានម៉ោង 1:30នាទីរសៀលថ្ងៃ 31 ខែធ្នូឆ្នាំ2014នោះចុងសប្តាហ៍គឺនេះគឺស្ត្រីរោគរងគ្រោះគឺថាបានធ្វើដំណើរ ពីលក់ទៅយងចេកនៅផ្សារបាទន័យថាលោកយាយអាយុ73ឆ្នាំយកសយងចេកទៅលក់នៅផ្សារបាទហើយក៏វិលត្រឡប់មកវិញពេលមកដល់ផ្ទះជន់សងសាយក៏ចូលទាលុយទីកាក់ដែលជន់សងសាយនោះជាពាក់ប្រាក់នៅសល់មាស 1 នោះនេះសល់ជាពាក់នោះមាស 1ទៀតពេលនោះស្ត្រីជាជន់សងសាយគ្មានលុយសងក៏ប្រាប់ថាកុំឲ្យគាត់លោឡាអីខ្លាចដឹងដល់ប្តីនឹងម្ដាយតែដោយសារតែស្ត្រីវ័យចំណាស់ ដែលជាម្ចាស់បំណុលមកទាមួយលើកជាពីរលើកទៅហើយនៅតែមិនព្រមសងឬក៏អត់មានលទ្ធភាពសងគាត់ធំបានដែរឲ្យញយដងពេកណាក៏និយាយខ្លាំងៗដល់អង្គុយនៅក្នុងបន្ទប់ណាក្រោមផ្ទះជន់សងសាយហើយដោយសារតែកំហឹងតឹងឡើងដល់សរសៃកទៅហើយនោះស្ត្រីជាជន់សងសាយក៏បានទាញនឹងកម្មរទេះបាទជន់បាត់វារទេះដឹកអីដឹកអីហ្នឹងណាបាទវាយចំក្បាលពីក្រោយបណ្ដាលឲ្យសន្លប់សន្លប់សិនសន្លប់ដួលលើដីដំបងភឹះ បាទឃើញឱកាសស្ងាត់ស្ត្រីជាជនសងសាយក៏បានយកក្រមាមកយកក្រមាមកទៀតណាមកបិទមាត់ណាចំមោះជនរងគ្រោះរហូតដល់ដាច់ខ្យល់ស្លាប់អូអញ្ចឹងមានឯវៃហ្នឹងមិនទាន់ស្លាប់ទេក៏មកបិទមាត់បិទចំមោះអីណាឲ្យស្លាប់ហើយក៏អោចចូលទៅក្នុងខេងហ្នឹងថាខេងហ្មងខេងខ្ញុំហៅជាលវែងវែងហ្នឹងវែងវែងខ្ញុំហៅថាជាលហ្នឹងគេហៅបោសរបស់ខ្ញុំគេហៅបោសអញ្ចឹងអូខកៗគ្នារហូតហ្នឹងហៅថាម៉េចចូលទៅក្នុងខេងបន្
ហើយនៅពេលដែលគេចាប់ខ្លួនគេត្រូវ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 គេចាប់
ចាំបានអត់ដឹងថាមានអ្នកណាមួយនៅក្នុងស្រុកកោះធំខេត្តកណ្ដាលរួចចំណែកស្ត្រីជនសង្ស័យក្រោយពីធ្វើសកម្មភាពរួចព្រឹកឡើងហ្នឹងបានឲ្យប្អូនប្រុសលុបទៅផ្សារទិញកូនកងមួយនិងខ្សែតកងប្លាទីនមួយចំនួនទៀតដល់យ៉ាងវិញទិញកន្លះ 5 ជីទេហ្នឹងហើយចាំមើលសិនតាមការឲ្យដឹងពីគ្រួសារសពស្ត្រីរងគ្រោះបាទដឹងថាអញ្ចេះថាសាក់សពរបស់លោកជីបានដែលរងរបួសបែកក្បាលពីក្រោយនិងបែកប្រអប់ដៃខាងឆ្វេងទំនងជាគាត់លើកដៃរងអូខាងសាច់ញាតិជួយរងគ្រោះថាអញ្ចឹងហើយក្រោយពីនោះមកគាត់ក៏បានគឺបាត់ខ្សែកមាស 6 ដំឡឹង 1 ខ្សែចិញ្ចៀនមាស 4 5 4 វង់ទម្ងន់សរុបនោះជិត 1 ដំឡឹងនិង 6 ចំនួនទៀតបាទអញ្ចឹងបាត់ពីខ្លួនប្រាណមកគាត់ណា
ហើយស្ត្រីរងគ្រោះនេះគឺថារស់នៅក្នុងផ្ទះតែម្នាក់ឯងទេចំណែកកូន3នាក់រស់នៅក្នុងភ្នំពេញហ្នឹងណាលោកយាយហើយមិនក្រុមនៅមួយកូនហ្មងទៅគាត់ពុំដែលមានជំងឺឈឺស្កាត់អីទេនឹងមានកម្លាំងមាំមួនណាដើរទៅផ្សារលក់ដូរតាមធម្មតានឹងរាប់លុយឲ្យអ្នកស្រុកបាទរស់ស៊ីរាប់លុយហ្នឹងថ្ងៃចុងកាបីៗវាតម្រុងផ្សេងរាប់លុយតម្រុងផ្សេងរាប់លុយចុងកាមកខែគេបងកាម្ដងប៉ុន្តែគេឲ្យដើមហ៎រាប់ហ្នឹងគេឲ
បាទអរគុណទ្រទស្សនិកជនយើងខ្ញុំសូមអនុញ្ញាតសម្រាប់ម្ដងសិនវគ្គក្រោយនឹងផ្ដល់ជូនព័ត៌មានសំខាន់សំខាន់បន្តទៀតជាពិសេសគឺព័ត៌មានតកតទៅនឹងស្រុកខ្មែរនឹងបង្កើតរោងចក្រអូដល់ពេលព្រលឹមឡើងនោះបានសាកសពផុសឡើងនាំនេះឆោឡោឆោឡោក៏ពិនិត្យមើលសាកសពទៅនឹងក៏បានឃើញថាករណីនេះមិនមែនចាត់ទុកថាគាត់គឺជាតន់ដិតនៅឡើយទេទុកឲ្យតុលាការជាអ្នកសម្រេចនេះគឺជាសកម្មភាពដែលគាត់អូកឆេនៅពេលដែលអេជីលបា